បាទសួស្តីបងប្អូនអានេះខ្ញុំមានជាប្រភេទគប់កដោបងប្អូនគប់កដោនេះប្រភេទគប់កដោអានេះទំហំរបស់វាពីរទឹកទំហំវាពីរទឹកអានេះប្រហែលជាពីរទឹកជាងតិចណាមុខវាហើយបដោយវា3ទឹកបដោយ3ទឹក3ទឹកជាងតិចដែរអានេះប្រភេទគប់កដោស្វ័យប្រវត្តិបងប្អូនស្វ័យប្រវត្តិហ្នឹងអានេះគប់កដោនេះយើងដាក់អត់ចាំបាច់អឺ វាថ្លោះទេអានេះយើងដាក់យ៉ាងមកយើងដាក់តនុយក្នុងនោះមកបាទដាក់តនុយក្នុងនោះមកកដោវាដើមមកគឺវាចូលអានោះគឺមានប្រមាណវាចូលទាំងអស់វាចូលហើយអានេះវាវាធ្លាក់មកខ្លួនវាអញ្ចឹងណាបាទចូលហើយវាធ្លាក់មកខ្លួនវាអញ្ចឹងកដោមានប្រមាណក៏អាចចូលទាំងអស់អានោះប្រភេទប្រភេទដែកបាទដែកគប់កដោនេះយើងប្រើមួយដល់មួយប្រើបានយូរឆ្នាំនេះ ខ្ញុំសិស្សស្រួលដាក់តាមផ្ទះបងប្អូនដែលមានកដោដែលវារញ៉េរញ៉ៃពេញផ្ទះហើយកាត់នេះកាត់នោះបំផ្លាញទ្រព្យសម្បត្តិយើងបងប្អូនយកអានេះទៅប្រើទៅបាទមួយនេះតម្លៃវា30000រៀលបាទមួយនោះ30000 30000ប្រើមិនងាយខូចកណាទេបងប្អូនអានេះប្រើបានយូរឆ្នាំប្រាប់ដល់បងប្អូនដែលចង់បានហើយបងប្អូនអាចតាក់ទងបាទតាក់ទងចូល page ឧបករណ៍នេសាទឬក៏ Telegram លេខពីខ្សែដាក់លើវីដេអូហ្នឹងក៏បានដែរបងប្អូនបាទអានេះមានស្ទះវាបើកបាទងាយស្រួលដាក់បងប្អូននេះងាយស្រួលដាក់សម្រាប់កតោសម្រាប់កខែនដែលបំផ្លាញតំណាំយើងបងប្អូនអាចទិញយកទៅដាក់វាបាទ ដាក់ទៅបងឯមុនមកយកដែរ។